នេះគឺជាវិញ្ញាសាត្រៀមប្រឡងបាក់ឌុបណាបាទនេះគឺគ្រូបរៀនរាល់ថ្ងៃហ្នឹងបាទសម្រាប់សិស្សអាទិត្យទី2ហើយមានថ្នាក់ផ្សេងផ្សេងទៀតក៏នេះគឺបញ្ជាក់ថាជាមេរៀនដែលគ្រូបានរៀបចំបង្រៀនសិស្សបាទត្រៀមប្រឡងបាក់ឌុបហើយត្រៀមប្រឡងអាហារូបករណ៍ច្រើនទៀតអញ្ចឹងបងប្អូនដែលមានចំណាប់អារម្មណ៍ចង់រៀនបាទគួរយើងរៀននឹងយើងទៅសេនៅលើ screen computer ដោយបងប្អូនឃើញស្រាប់ហើយបាទតាមគំរូវីដេអូមុនមុនអញ្ចឹងយើងរៀនយើងមានជា file PDF ហើយបន្ទាប់មកយើងទៅសេយើងអីចឹងមកណាបាទយើងពន្យល់ទៅតាមនឹងអញ្ចឹងបងប្អូននៅចង់ដឹងថារៀនយ៉ាងម៉េចបងប្អូនមើលនៅក្នុងវីដេអូដែលគ្រូបានបង្រៀនសិស្សពីមុនមុនណាបាទអញ្ចឹងតម្លៃសិក្សាគឺ$50ក្នុងមួយខែហើយយើងរៀនពីច័ន្ទសុក្រក៏បានឬក៏វេនសៅរ៍អាទិត្យក៏បានហើយមួយសប្តាហ៍ចំនួន5ម៉ោងសិក្សាអញ្ចឹងថ្ងៃសៅរ៍អាទិត្យយើងអាចទៅសេរីធ្វើម៉េចបាន5ម៉ោងមកហើយថ្ងៃច័ន្ទសុក្រយើងអាចថាសេរីថ្ងៃយ៉ាងម៉េចបាន5ម៉ោងជាងមកហើយគ្រូក៏មានបរៀនជាគណិតជាអង់គ្លេសនិងគណិតជាភាសាបារាំងដែរបាទថ្នាក់ពីថ្នាក់ទីតូចទៅរហូតដល់ថ្នាក់មហាវិទ្យាល័យក៏បានដែរបាទព្រោះដើម្បីត្រៀមមហារូបករណ៍ទៅបរទេសជាដើមអញ្ចឹងអរគុណច្រើនហើយមានចំណាប់អារម្មណ៍អាចទំនាក់ទំនងតាមលេខទូរស័ព្ទបាទ012 5794 99ណាអញ្ចឹងអរគុណច្រើនបាទ